ปูธนาทะเบียนตั้งใจสิบาคล้ายชีพตูสุจันเตะอมครุณ EW ในอมสตอจ้าสิทธาปิเซมเมนเต้ในครุ่นทั้งไงนี่ดับบีวัตเมียนกัญญาตันจันสไซมาได้ชิตูโซจันเตียระเบียงกรมพล EW นานจบุยเนิงดาราชมเรียงตันจันสไซมาโอ้ปิเซมเมนเต้เพื่อทางการวิธีดอกแชร์ในครุ่นทั้งไงนี่คือมีการจับอาเกะนิจิกะในกรมพล EW นานมาส่งอมอสตอร์ครั้งแรกมาจะให้กระทรวงอบอสตอหนึ่งกรมจุลินทรีย์ตัดดอกกัญญาตันจันสไซมาได้ชิตูสสุจันเตียระบบกรมพล EW นานส่งអបអរបាទអបអរសាទរអរគុណច្រើនសម្រាប់បងស្រីតំច័ន្ទសីមាហើយក៏សូមស្វាគមន៍ដល់កក់ក្តៅចំពោះភ្ញៀវ VIP ពិសេសបំផុតដែលគាត់ទើបតែធ្វើដំណើរមកពីប្រទេសកូរ៉េបាទសូមជូនអបអរសាទរជូនដល់ភ្ញៀវពីប្រទេសកូរ៉េបាទខ្លាំងៗបាទ Thank you big ticket អរគុណច្រើនអរគុណនៅក្នុងថ្ងៃនេះបាទជាថ្ងៃដ៏កក់ក្តៅបំផុតដែលមានការចូលរួមពីបងប្អូនមហាគ្រូសាក្រុមហ៊ុន EW9 ក៏ដូចជាសិល្បករសិល្បៈកាប៊ីខ្ញុំដឹងគឺយើងមានជាមួយនឹងកាហ្វេសម្រាប់សុខភាពចា collagen ជាមួយនឹងទឹកអនាម័យនិងផលិតផលថែរក្សាសម្ផស្សដូចជាលេការពារកម្ដៅថ្ងៃក៏ដូចជាសរុបលាបមុខទៀតថែទាំពីចុងជើងរហូតដល់ចុងសក់ត្រឹមត្រូវដូច្នេះបងប្អូនរបស់យើងដែលស្អាតតាំងពីចុងសក់តឲ្យខ្លះខ្លះបាទសូមគោរពអញ្ជើញចាជំរាបសួរបងប្អូនទាំងគ្នាបងប្អូនស្គាល់ម៉ាក EE ទេបងស្គាល់ brand EW ណាញ់ទេចា brand EW ណាញ់ជាផលិតផលប្រទេសណាបងកូរ៉េចាអូខេអញ្ចឹងថ្ងៃនេះជាដំបូងខ្ញុំជាម្ចាស់ brand តោះសូមអរគុណទៅដល់បងប្អូនទាំងអស់ក៏ដូចជាអតិថិជនចាក៏ដូចជាតំណាងចាយចាយហើយនិង fan ទាំងអស់ដែលគាត់បានចូលរួមនៅក្នុងកម្មវិធីនេះចាថ្ងៃនេះខាងក្រុមហ៊ុនរបស់ខ្ញុំចាបានទទួលបងស្រីតតចាសសីមាជាតារាចម្រៀងដល់ល្បីនៅក្នុងប្រទេសខ្មែរចានៅក្នុងផលិតកម្ម Galaxy បងប្អូនបានស្គាល់ហើយណាចាចាប់ពីថ្ងៃនេះតទៅគឺបងស្រីនឹងបងយឹមតត្រង់គាត់ជាអ្នកដៃគូសហការធំនៅក្នុងក្រុមហ៊ុន EW ណែសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងគ្រប់គ្រងឲ្យបានច្បាស់ជាងនឹងទៅទៀតហើយជាពិសេសថ្ងៃនេះមានការអញ្ជើញពីថៃកូរ៉េចង់មកពីប្រទេសខ្មែរប្រទេសកូរ៉េផ្ទាល់ផងដែរចាគាត់គឺសិនតែជាអ្នកដែលសហការដៃគូសហការផលិតផលិតផលចាដូចជាថៃកែស្រីគាត់ជាអ្នកផលិតផលិតផលដើម្បីបញ្ចេញទៅតាមគ្លីនិកណាចានៅក្នុងប្រទេសកូរ៉េជាទូទៅគាត់ជាអ្នកធ្វើផលិតផលពេលដែលគាត់ផលិតបានមកហើយគាត់បោះចូលទៅតាមមន្ទីរពេទ្យឬក៏គ្លីនិកសាឡននៅក្នុងប្រទេសកូរ៉េហើយគាត់បានសហការជាមួយនឹងក្រុមហ៊ុន EW ណែរហូតមកផលិតផលយើងរាល់ថ្ងៃហ្នឹងចាដូចជាថៃកែទី2ចាគាត់គួយទី2ហ្នឹងគឺគាត់ជាដៃគូសហការរយៈពេល5ឆ្នាំមកហើយជាមួយនឹងក្រុមហ៊ុន EW ណែចារាល់ផលិតផលប្រើចាជាដំបូងនេះខ្ញុំអរិញ្ញាគ្រប់ស្វាគមន៍ក៏ដូចជាគ្រប់ជំរាបសួរលោកពូអគ្គនាយកយមតស្រាំជំរាបសួរដល់បងស្រីក៏ដូចជាវត្តមាននៃគណៈធម្មតានៅទីនេះក៏ដូចជាបងប្អូនដែលជាមហាគ្រូសា EEW ណៃផងដែរសម្រាប់នៅក្នុងអារម្មណ៍នៅក្នុងថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយក៏ដូចជារំភើបខ្លាំងមែនទែនដែលបានចូលរួមធ្វើការងារថ្មីមួយជាមួយនឹងបងស្រីនៅក្នុងនាមជាទូតសុឆន្ទៈថ្មីរបស់ EEW ណៃផងដែរហើយនេះខ្ញុំក៏សង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងគាំទ្រនៅអ្វីដែលជារបស់ក្រុមហ៊ុនហើយសម្រាប់បងស្រីក៏ដូចជាមានខ្ញុំផ្ទាល់នឹងជាយាមរងអ្វីដែលថ្មីក៏ដូចជាផលិតផលល្អល្អជូនដល់ប្រជាជនខ្មែរយើងផងដែរចា៎ហើយក៏សូមជូនពរបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះទទួលបានសុខភាពល្អសំណាងល្អក៏ដូចជារកទទួលទានមានបានហើយយើងនឹងនាំគ្នាទៅរកភាពជោគជ័យទាំងអស់គ្នានៅក្នុងអាជីពនេះនៅក្នុងការធ្វើជាតំណាងថ្មីទូតសុខឆន្ទៈថ្មីរបស់ EEW ណែអរគុណបាទអរគុណដែលខ្លាចជាទូតសុឆន្ទៈតំណាងក្រុមហ៊ុនរដ្ឋធំបាទបាទអរគុណច្រើនឥឡូវនេះសូមការអនុញ្ញាតក្រុមជួយថ្នាក់ដឹកនាំរបស់ក្រុមហ៊ុន EEW9 ក្រុមរូប